Ông quý chọc. Ông dùng đẹp cả phần to cả trong đại ca để tiếp xin tạm đại hay đạo đại ca chung từ xã mình từ bị ca bị cái đây lục khiêu dòng phón nằm mây phần to cả tăng xung đến đây đầu để chấm buộc xã xây suốt thì bên trong. Merci, Monsieur le Président. Monsieur le témoin, je reprends mon interrogatoire, c'est bientôt la fin. Je voudrais savoir si vous vous souvenez quand vous avez enregistré les premiers Vietnamiens à S21. Est-ce que vous vous souvenez de la période? Je vous souviens de la période. Nhôm cho chúng lấy những cái ca lon hô dúa cứ nhôm chạm mặt cho ba đó là mười khi mình chi bạn đang Je vais essayer de vous rafraîchir la mémoire avec ce que vous avez indiqué dans le cadre de procédure suite à l'audience dans le procès numéro 1 du 28 juillet 2009, document E3/7466 vers 11h42. Voilà la question qui vous est posée. Des prisonniers de guerre vietnamiens étaient amenés au S21. À votre avis, quand sont-ils arrivés et en quel nombre? Votre réponse a été la suivante. Comme je l'ai déjà dit, les prisonniers de guerre vietnamiens sont arrivés de manière irrégulière. On enregistrait de façon générale les prisonniers qui arrivaient, et je ne suis pas sûr du nombre de prisonniers de guerre vietnamiens qui ont pu être arrêtés et envoyés à S21. Je ne faisais que m'assurer que j'avais fini mon travail à la fin de la journée. La question suivante vous est posée. Est-ce que vous pouvez nous dire s'ils sont arrivés déjà en 76, s'il y en a eu en 77 ou s'il y en a eu en 78? Votre réponse est la suivante. En 76-77, il n'y a pas eu de prisonniers de guerre vietnamiens. Ce n'est que quand le conflit a éclaté qu'il en est arrivé. Fin de citation. Qu'est-ce que ce passage de votre déposition dans le procès numéro 1 rafraîchit la mémoire? Et est-ce que vous souvenez bien que c'est lorsque le conflit a éclaté que les prisonniers de guerre vietnamiens ont commencé à arriver? Lời sắc Việt Nam khi dốt chôl mà mình thi xong phải mùi. Khi chúng ta khuyên ra, nếu bây giờ mình chấm lúc tức mà mình thi sắc Việt Nam châu mở. Không cục này. Une question précisément au sujet de ce conflit. Vous avez Oui, excusez-moi, maître Guy, c'est Je vais vous dire ប្រើពាក្យឆ្លើយសឹកនេះគឺលោកសំដៅលើអ្វីដែរ
Vous avez évoqué dans le cadre, je n'ai pas les références, mais c'est une question de suivi, j'espère que, on pourra me corriger si je me trompe. Et vous avez évoqué la présence de Vietnamiens qui soient civils militaires à S21 et de la manière dont vous les enregistriez sur vos listes. Donc, ma question est de savoir, est-ce que les Vietnamiens, qu'ils soient civils militaires, sont arrivés après que le conflit ait éclaté où il y avait une différence entre les deux groupes? ពួកគេអ្នកដែលមកដល់ហ្នឹងគឺថាមានពីក្រុមផ្សេងគ្នាអ្នកខ្លះមកមុនពេលជំនួសអ្នកខ្លះមកក្រោយពេលជំនួសនេះចំពោះការក្តាប់របស់ខ្ញុំគឺវាបានច្បាស់លាស់ដូច្នេះថ្ងៃខែដែលប្រជាជនវៀតណាមដែលចាប់បាននៅយោមកហ្នឹងគឺខ្ញុំអត់បានដឹងច្បាស់ពិតប្រាកដទេដូច្នេះពូកន្លងមកយុវាយូហើយហើយចំពោះដែល Et ma question de suivi, c'est est-ce que vous vous souvenez si les civils vietnamiens sont arrivés à peu près en même temps que les soldats vietnamiens ou est-ce que c'est à une autre période? Et est-ce que vous vous souvenez à quel moment cela est arrivé? Une question par rapport à l'arrivée des Vietnamiens et au conflit. Est-ce que lors des séances de formation auxquelles vous avez assisté, j'ai compris que vous n'en aviez pas assisté à de nombreuses et que vous ne restiez pas forcément pour mettre la durée, mais est-ce que pendant ces séances de formation, vous avez eu des échos sur le conflit qui se déroulait contre le Vietnam et notamment la situation sur le champ de bataille. Est-ce que vous avez eu des informations sur le champ de bataille? Et une dernière question pour tenter de rafraîchir la mémoire. Est-ce que vous vous souvenez s'ils sont arrivés après le conflit ou avant le conflit?
ថាតើអ្នកទោះទាំងអស់នោះដែលគេបញ្ជូនមកអំពីសំភ័យមួយស៊ីវិលក៏ដោយយោធាក៏ដោយនោះមកដល់មុនពេលមានចំនួនឬក៏ក្រោយពេលមានចំនួននេះគឺខ្ញុំអត់បានចាំច្បាស់ទេចំពោះដែលអ្នកទូវៀតណាមដែលចូលមកគឺមិនដឹងពីមុនពេលចំនួនឬក្រោយពេលចំនួនប៉ុន្តែបើសិនជាឆ្លើយសឹកអានឹងគឺនៅក្នុងពេលចំនួនហើយ Je vais essayer de vous rafraîchir la mémoire avec ce que vous avez dit toujours dans le procès numéro 1 à l'audience du 27 juillet 2009 c'est vers 14h45 Et donc la suivante, c'est-à-dire le groupe général des Vietnamiens, Donc, si je ne me souviens pas, j'ai le droit de poser la question. Oui, là encore, il serait peut-être bon de préciser la question parce que les questions dans les questions de conflit. Et que le témoin a dit qu'il ne se souvenait pas exactement. La question des dates a été abordée avec le témoin. Je rebondis encore une fois, réessayer une dernière fois, monsieur le témoin. Quand vous indiquez
ដោយសារតែនៅពេលដែលលោកនិយាយថាឆ្លើយនៅការសំណុំរឿងសូនសូន ចំនួនប្រដាប់អាវុធជាមួយនឹងវៀតណាមហ្នឹងគឺខ្ញុំវាមិនបានចាំច្បាស់ពីខែណាអីណាខែណាដែរប៉ុន្តែខ្ញុំដឹងច្បាស់គឺនៅពេលដែលគេមានឆ្លីសឹកហ្នឹងមិនថាចំនួនជាមួយនឹងវៀតណាមហើយចំពោះដែលជនស៊ីវិលវៀតណាមដែលចាប់បានហ្នឹងគឺវាមិនដែលមកជាមួយនឹងឆ្លីសឹកទេគឺមកផ្សេងពីគ្នា Et quand vous dites qu'ils n'ont pas été amenés en même temps, est-ce qu'ils ont été amenés avant ou après? Je ne sais pas si vous avez été amenés avant ou après. Je ne sais pas si vous នេះខ្ញុំសន្តានថ្ងៃខែវាមិនច្បាស់ទេប៉ុន្តែបើតាមខ្ញុំដឹងពីមិនច្បាស់បើសិនជាថ្ងៃដែលគេទៅសេខក្នុងបញ្ជីអានឹងបានវាពិតប្រាកដចំពោះដែលវិជិជនវៀតណាមដែលចាប់មកហ្នឹងហើយឃ្លីសឹកក៏មានថ្ងៃខែចុះក្នុងបញ្ជីដែរវាគ្នាតលមើលក្នុងបញ្ជីបានដឹងថាមុនប្រដាប់អាវុធ Bien, nous ferons effectivement ce travail de recherche a posteriori, mais je voulais m'intéresser à ce dont vous vous souvenez exactement. Un autre point sur lequel je voudrais vous interroger très brièvement est le petit film que vous a fait diffuser M. Juge Lavergne lors de cette question, où il y avait des images de Pol Pot et vous aviez indiqué que vous avez eu l'occasion de voir À plusieurs reprises, c'est ce que j'ai compris. Pol Pot sur des images, et à quelle occasion? Et à défaut de vous souvenir de la date, est-ce que vous vous souvenez du lieu? រូបនឹងនៅកន្លែងណាដែរហើយក្នុងឱកាសអីដែរបើមិនចាំកាលបរិច្ឆេទក៏អត់ទេចុះខ្ញុំមិននិយាយពីរឿងកាលបរិច្ឆេទប៉ុន្តែការដែលមើលហ្នឹងពីពូខ្ញុំមិនភ្លេចដែរទៅមិនដឹងជាមើលពីប្រចាំងនៅកន្លែងណាពិតប្រាកដពូខ្ញុំវាអត់ស្រេចចាប់អារម្មណ៍ Alors, je ne sais pas, je ne parlais pas de photos, je parlais de films. En tout cas, c'est deux films dont j'ai compris que vous parliez lorsque vous répondiez au juge Lavergne. Est-ce que vous vous souvenez si vous étiez encore à la PJ à ce moment-là ou est-ce que vous étiez à S21 ou est-ce que c'était à une autre période? ធ្វើការនៅមន្ទីរស21ហើយឬក៏នៅកន្លែងណាផ្សេង លោក ខ្ញុំ ជម្រាប ចឹង ថា កន នឹង គឺ ប្រចាំង ខ្ញុំ បាន បញ្ជាក់ ឲ្យ ថា ការ កន្លង ដែល វា ឈូស គឺ ខ្ញុំ មិន បាន ចាំ ពិត ប្រកប មិន ដឹង ជា បញ្ចាំង នៅ កន្លែង ណា ពិត ប្រកប ដូច្នេះ ខ្ញុំ គ្រាន់ តែ ថា មិន ដឹង
pứt bà con mình đang dịch lại nà vì ọt chá bà rong. Est-ce que c'était pendant le régime du Kampuchea démocratique? Ta lok ban meul kon nung ke nau krom robob Kampuchea vichethap tai. Ke nau krom robob Kampuchea vichethap tai. Et à ce moment-là, est-ce que vous saviez quelle était le poste ou les fonctions de Pol Pot? Dang tha Pol Pot nung kot mien mok damnaing ay dai ru te. Ki sai tam bichu tha Pol Pot nung chi niyuk rat mantrai. Ni khim dang panang. Un dernier point que je voudrais aborder avec vous et votre distension après le Kampuchea démocratique, c'est quelques questions de suivi par rapport à ce que vous avez indiqué à mon confrère. Est-ce que vous pouvez préciser qui a procédé à votre arrestation à la chute du régime? របប កម្មាធិការ គឺនឹងឆ្នាំ 1984 ហ្នឹងគឺគេចាប់ខ្ញុំមិនតែខ្ញុំមិនដឹងជាកម្លាំងណាទៅចាប់ប្រកាសទេ. Lorsque on vous a interrogé pour savoir où vous avez été détenu, vous avez précisé ne pas savoir exactement si c'était au Cambodge ou au Vietnam. Et là, je renvoie à votre entretien avec le CDCAM E3-9320, ERN en français 00280501, ERN en Khmer 00052003 et ERN en anglais 00909091. Pourquoi avez-vous un doute sur l'endroit où vous avez été détenu? ព្រោះខ្ញុំមិនបានដឹងច្បាស់លាស់ពីព្រោះពីពេលគេចាប់ខ្ញុំដាក់ឡានគឺគេចងមុខអស់ហើយចងមុខអស់ហើយយកមកដល់ក្នុងគុកគឺគុកហ្នឹងគឺបិទចិត្តទាំងអស់អត់មានពងអួចអត់មានអីទាំងអស់គឺជិតស្លុងគេដល់បើកភ្លើងមិនមើលឃើញដូចគេខ្ញុំអត់បានដឹងទីតាំងកន្លែងណាពិតប្រាកដទេ. Aux ERN du même document en français 00208502, en Khmer 00052004 et en anglais 00909091612, vous indiquez vous n'étiez pas sûr, vous pensez, je vais vous simplement citer exactement ce qui est dit, la question qui vous est posée est la suivante. Vous pensez que cette prison en question n'était pas sur les territoires Khmer? Votre réponse est la suivante. Je crois bien que non. La question suivante qui vous est posée, comment pouvez-vous affirmer que ce n'était pas au Cambodge? Votre réponse, parce qu'il y avait des gardes vietnamiens. Fin de citation. Est-ce que ça vous rafraîchit la mémoire que c'est parce que vous entendiez des gardes vietnamiens que vous pensiez que la prison n'était peut-être pas au Cambodge? Vietnam Vietnam hành men Cambodge thì mình bốn
គេអត់តាន់ឲ្យនិយាយពីគួរនៅក្នុងគុកហ្នឹងខ្ញុំអត់បានដឹងនៅប្រហែលជាមិនគេប្រមាណខែទេបានគេបញ្ជូនតែនឹងខ្ញុំអត់ដឹងថាចាប់អារម្មណ៍ថាទៅកន្លែងណាទេតែដល់ខ្ញុំឮសូរសម្លេងគ្រិលទាំងថាស្នឹងបាឡើងរករោះបាឡើងរករោះប៉ុន្តែដល់នេះបានដឹងតែយន្តហោះពេលដែលខ្ញុំនឹងថានៅវៀតណាមគឺនៅពេលដែលខ្ញុំទៅដល់ នៅពេលដែលទៅដល់គេចង់មកដល់អត់មានបានដឹងទាំងឡាយណាឡាយណីទេប៉ុន្តែគុកហ្នឹងក៏វាគុកអង្កត់ដែរគឺអត់មានមើលឃើញអីទាំងអស់ប៉ុន្តែនៅពេលដែលគេអធិស្ស្រ័យខ្ញុំឲ្យមកចេញធ្វើការខាងក្រៅហ្នឹងគឺខ្ញុំអ្នកយាមគឺខាងវៀតណាមហើយនៅពេលដែលចេញមកវិញដែលគេនេះមកវិញខ្ញុំគេបើចេញមកវិញក៏ពេលយប់ដែរ យុបតែងឹតបើកមកយុបទល់គ្លឺបានដល់តែចំណតរថយន្តអាហ្នឹងគេដោះគេលែងមកឲ្យបានខ្ញុំឃើញថានៅតាមនៅទឹកដីវៀតណាមហើយបានគេជូនទៅតាមឡាននឹងមកទៀតមករហូតមកតាមកណូតមកដល់នឹងកន្លែងណាកន្លែងនេះមកដល់កណូតកណូតបើកមករហូតដល់មកដល់បានពើបានគេដោះលែងខ្ញុំទាំងនោះគេឲ្យទៅមកត្រឡប់មកផ្ទះវិញ Hier, vers 9h08, répondant vous avez indiqué que vous aviez de devenir un bon citoyen. Mais c'était une lettre émanant de quelle autorité? L'écrit n'ont jamais mal pris à n'y avoir n'a d'ailleurs. L'écrit n'ont qu'il a quand toi, quand pis de quand toi, c'est qu'ils ont abandonné bas. Dans le mur, l'écrit n'ont pas d'angle. Quand toi, comment y est-il dans le mur, l'écrit n'ont. Ce sera ma dernière question. Est-ce que, à un moment ou un autre de votre arrestation et de votre détention, vous avez le droit de vous défendre contre les accusations pesant contre vous, de consulter votre dossier, d'avoir les services d'un avocat ou d'être jugé devant le juge? Est-ce que vous avez le droit de vous défendre contre les accusations pesant contre vous, de consulter votre dossier, d'avoir les services d'un avocat ou d'être jugé devant le juge? Monsieur le Président, j'en ai terminé de mon interrogatoire. L'Ogoutien, qui est en train de se faire, l'Ogoutien, អង្គជំរះអគុណលោកសុធីសំណាកការស្ដាប់សក្ខីកម្មរបស់លោកក្នុងឋានៈជាសាស្ត្រីដល់ពេលនេះដល់ទីបញ្ចប់ហើយហើយសក្ខីកម្មរបស់លោកនឹងអាចរួមវិភាគទានក្នុងការស្វែងរកការពិតនៅរឿងក្រីនេះហើយវត្តមានរបស់លោកនៅអវតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាចវិលត្រឡប់ទៅកាន់ដំណើរឋានឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកក៏មានទុកភាពល្អជួបតែតំណាងល្អបានត្រីសុខក្តីចម្រើនហើយអង្គជំរះក៏សូមអគុណលោកមុំរិទ្ធាមេធាវី
ហើយនៅក្នុងពេលជាមួយគ្នានោះដែរ
សម្ដេចកាជាបន្តទៅនេះអង្គជំរះនឹងធ្វើសម្ដេចកាស្ដាប់តកិកម្មសាក់សីកាំងកៃអ៊ីវហៅឌុចពាក់ព័ន្ធនឹងអង្គហេតុចោតប្រកັນមន្ទីរសន្តិសុខស-21ហើយប្រកបឲ្យអនុរិយមន្ទីរឃុំឃាំងនាំខ្លួនសាក់សីកាំងកៃអ៊ីវហៅឌុចឡើងមកកាន់បន្ទប់សម្ដេចកានៅប្រកបឲ្យមន្ត្រីរដ្ឋបាលឡាកាសហការជាមួយនឹងខាងអនុរិយមន្ទីរឃុំឃាំងទទួលសាក់សីពីអនុរិយមន្ទីរឃុំឃាំងនឹងអញ្ជើញសាក់សីចូលមកកាន់កន្លែងផ
ដែលតម្រូវឲ្យមានអនុរិយមន្ត្រីឃុំឃាំងមួយរូបអង្គុយនៅក្បែរសាក់សីនៅក្នុងឡុងពេលដែលសាក់សីរូបនេះផ្ដល់សក្តិកម្ម សួស្តីលោកសាក់សីតើលោកឈ្មោះអីលោកអាចប្រាប់ដល់អង្គជំនះបានដែរទេ អរគុណលោកប្រធាន សូមជម្រាបប្រសាសន៍លោកប្រធានថាខ្ញុំឈ្មោះកាំងហ្កិចអៀវ ហៅឌុច បាទ អរគុណ ហើយក្បាលមីក្រូហ្វូននឹងលោកមិនបាច់សម្របសម្រួលទេ ខាង AIV នឹងគេបានគេអ្នកសម្របសម្រួលដើម្បីឲ្យមានគម្លាត គ្នារវាងការឆ្លើយតបនិងការសួរដើម្បីឲ្យអ្នកបកប្រែបកប្រែភាសានឹងបានច្បាស់លាស់ឲ្យបានត្រឹមត្រូវបងខ្ញុំទេវាបន្តន់គ្នាពេកមិនអាចបកតន់ទេអញ្ចឹងហើយបានយើងតម្រូវឲ្យមានបច្ចេកទេសនេះឡើងហើយលោកកើតនៅថ្ងៃខែឆ្នាំណាលោកកាំងហ្កិចអៀវលោកចាំទេខ្ញុំរៀបប្រសាសន៍លោកប្រធានខ្ញុំកើតនៅថ្ងៃ 17 ខែវិច្ឆិកាឆ្នាំ1442ទីកន្លែងកំណើតរបស់លោកលោកនៅកើតនៅទីកន្លែងណាជំរាបប្រសាសន៍លោកវិធានខ្ញុំកើតនៅភូមិពើវើយឃុំពីមបាងស្រុកស្ទូងខេត្តកំពង់ធំ បាទអរគុណហើយលោកកាំងហ្កិចអៀវសប្តាហ៍ថ្ងៃនេះតើលោកនៅកំពុងតែអនុវត្តទោសពន្ធនាគារនៅពន្ធនាគារហេកដាលពិតមែនដែរទេ ជំរាបប្រសាសន៍លោកប្រធានពិតមែនរឿងនេះ ឪពុកបង្កើតរបស់លោកឈ្មោះអីហើយម្តាយបង្កើតរបស់លោកឈ្មោះអី ជំរាបប្រសាសន៍លោកប្រធានឪពុកបង្កើតរបស់ខ្ញុំឈ្មោះកាំងគី ម្តាយបង្កើតរបស់ខ្ញុំឈ្មោះមាសកំសៀវ បាទអរគុណហើយភរិយារបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ ជំរាបប្រសាសន៍លោកប្រធាន
ភរិយារបស់ខ្ញុំបានឈ្មោះឈឹមសុផលហើយរំខ្ញុំមានកូន4នាក់បាទអរគុណហើយលោកខាងគីអ៊ូតាមរបាយការណ៍របស់កឡាមជីសំណាកាការពិព្រឹកមិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងគឺលោកមិនមានជាប់ចំណងញាតិលោហិតឬក៏ញាតិពុនជាមួយនឹងជនជាប់ចោតនួនជានឹងខៀវសំផនក៏ដូចជាបុគ្គលទាំងឡាយត្រូវបានទទួលយកជាភិក្ខុដើមបណ្ដឹងរដ្ឋប្រពន្ធនេះក្នុងរឿងក្តី002នេះទេតើរបាយការណ៍នេះពិតជាត្រឹមត្រូវដែរឬទេជំរាបប្រសាសន៍លោកប្រធានរបាយការណ៍នេះពិតជាត្រឹមត្រូវបាទអរគុណហើយលោកកាន់គីអ៊ីបច្ចុប្បន្ននេះតើលោកកាន់មានជំនឿខាងសាសនាអ្វីដែរជំនឿប្រសាសន៍លោកប្រធានបើនិយាយពីសាសនាខ្ញុំបញ្ជាក់ថាខ្ញុំគោរពកោតខ្លាចពុទ្ធនិយមខុងជឿនិយមនិងគ្រីស្ទនិយមប៉ុន្តែបើនិយាយពីការកាន់សាសនាណាមួយដើម្បីទៅបដិសេធសាសនាផ្សេងទៀតគឺអត់ទេប៉ុន្តែបច្ចុប្បន្ននេះតើលោកប្រតិបត្តិសាសនាអ្វីច្បាស់លាស់ក្នុងចំណោមសាសនាដែលលោកមានតើចម្បងបំផុតនៃសាសនាដែលលោកប្រតិបត្តិតើលោកប្រតិបត្តិសាសនាអីតោះមកតោះខ្ញុំអាចជម្រាបលោកប្រធានថាខ្ញុំគ្មានសាសនាឬក៏អត់កាន់សាសនាមួយណាច្បាស់លាស់ទេគឺគោរពលទ្ធិពុទ្ធនិយមគោរពលទ្ធិខុងជឿនិយមនិងគោរពលទ្ធិគ្រីស្ទនិយមក៏ប៉ុន្តែសាសនាគឺខ្ញុំអត់ពីព្រោះពុទ្ធសាសនាជម្រាបលោកប្រធានខ្ញុំបានឆ្លើយនៅក្នុងសវនាការហោហែមកហើយថាខ្ញុំអត់បានបួសហើយពុទ្ធសាសនាដែលខ្ញុំស្ទុះទៅមិនរួចនឹងគេគឺរឿងឲ្យលះបង់គ្រាវាសទៅបួសមកខ្ញុំបួសមិនកើតមកខ្ញុំចង់បានប្រពន្ធហើយចំណែកខុងជឿនិយមវាជារឿងនេះទេជារឿងពុទ្ធណែទស្សនវិជ្ជាដល់ក្រោយមកជាមួយគ្រីស្ទនិយមខ្ញុំគិតថាគ្រីស្ទនិយមខ្ញុំបានសម្រេចចិត្តពីឆ្នាំ1973ថាចង់ពិសោធន៍មើលតើគ្រីស្ទនិយមវាយ៉ាងម៉េចបានជាអឺរ៉ុបខាងកើតកុម្មុយនីសចូលមិនចុះដូច្នេះខ្ញុំតាមដានរហូតមកដល់ថ្ងៃ6មករា1996ខ្ញុំទទួលពិធីជំនួយប៉ុន្តែតាំងពីនោះមកខ្ញុំតាមដានគ្រីស្ទនិយមរហូតហើយខ្ញុំអត់បាននេះណែទទួលពិធីចាក់ព្រីងតាំងជាប៉ាសទ័រជាគ្រូកងវិលនៅនេះទេដូច្នេះខាងគ្រីស្ទនិយមនេះជាចុងក្រោយហើយបានថាឥឡូវនេះខាងគ្រីស្ទនិយមក៏ខ្ញុំមិនប្រាថ្នាធ្វើខ្លួនទៅជាគ្រូកងវិលខ្ញុំតាំងខ្លួនដូចតាំងសៀវភៃអញ្ចឹងបានទទួលពិធីជាមួយបានចូលបកកុម្មុយនីសដូចគ្នាក៏ប៉ុន្តែជាគ្រីស្ទនិយមសម្ងាត់ឯចំណែកពុទ្ធសាសនាវិញខ្ញុំម៉ែអឺជាពិសេសខ្មោចចេតាខ្ញុំខាងម្ដាយជាអ្នកជឿគោរពព្រះពុទ្ធសាសនាយ៉ាងជ្រាលជ្រៅឯចំណែកឪពុកខ្ញុំបន្សល់ទុកគេដំណើរខាងកុងខុងជឿនិយមឲ្យខ្ញុំច្រើនដែរដូច្នេះសរុបមកខ្ញុំសូមប្រកាសថ្ងៃនេះថាបើនិយាយពីសាសនាខ្ញុំអត់កាន់សាសនាណាមួយទេគឺជាមនុស្សដែលអត់ជឿណែអត់កាន់សាសនាក៏ប៉ុន្តែមានជំនឿលើសាសនាបាទឥឡូវនេះវាពាក់ព័ន្ធនឹងនីតិវិធីធ្វើតំបន់ចំពោះមុខអង្គជំនះទេដោយសារអង្គជំនះស្ដាប់លោកផ្ទាល់នៅពេលនេះថាបច្ចុប្បន្ននេះលោកមិនមានសាសនាទេតើលោកអាចប្រកាសជាសាធារណៈនៅជំហររបស់លោកក្នុងការបង្ហាញនៅចំពោះមុខអង្គជំនះក៏ដូចជាសាធារណជនជាតិនិងអន្តរជាតិនៅពេលនេះថាអ្វីដែលលោកនឹងឆ្លើយនៅចំពោះមុខអង្គជំនះនៅពេលនេះគឺជាចម្លើយពិតគឺលោកអាចឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំពាក់ព័ន្ធជាមួយនឹងរឿងហេតុទាំងឡាយដែលភាគីនឹងសួរពាក់ព័ន្ធជាមួយនឹងលោកនៅក្នុងអង្គហេតុនៃកំពុងធ្វើសកម្មភាពនេះប៉ុណ្ណោះតើលោកអាចធ្វើអញ្ចឹងបានទេប
ជំរាបប្រសាសន៍លោកប្រធានខ្ញុំស្ម័គ្រចិត្តនឹងធ្វើឲ្យពេញចិត្តបំផុត ខ្ញុំ សូម ប្រកាស ជា ឧឡារិក ថា ខ្ញុំ នឹង និយាយ តែ ការ ពិត ការ ពិត ទាំង អស់ ហើយ នឹង មិន និយាយ អ្វី ក្រៅ តែ ពី ការ ពិត នោះ ទេ បាទ អរគុណ លោក សាក់សី ហើយ តទៅនេះ យើង ប្រាប់ អំពី ករណីយកិច្ច និង សិទ្ធិ របស់ លោក នៅ ចំពោះ មុខ អង្គ ជំរះ នៅ ពេល នេះ ហើយ អំពី ករណីយកិច្ច អង្គជំរះសូមរំលឹកដល់សិស្សភិក្ខុនៅថាទេនៈជនជាតិថាលោកកាំងគីអេសដុច ដល់7មេសាឆ្នាំចត្រប្រាំរហូតដល់ថ្ងៃទី6មករាឆ្នាំចត្រ9ហើយតាមអំណាចថាក្រមទទួលពោចុះថ្ងៃទី3ខែកុម្ភៈឆ្នាំ2002នៅក្នុងវិសាលភាពនៃអង្គហេតុអក្រិតកម្មទាំងពីរដែលបានប្រតិទូជាពោះសាក់សីបានចូលជាស្ថាពរហើយហើយនឹងកំពុងអនុវត្តទោះសាក់សីត្រូវឆ្លើយតបទៅនឹងសំណួររបស់ភាគីរាជក្រមនៃអង្គជំរះសួរចំពោះលោកទោះបីជាសំណួរឬការ ឲ្យលោកសាក់សីរៀបរាប់អធិប្បាយនាំឲ្យចម្លើយតបឬអធិប្បាយរៀបរាប់នឹងគឺដាក់វិរុទ្ធភាពលើខ្លួនឯងក៏ដោយពីព្រោះនៅក្នុងក្របខណ្ឌនៃអាជ្ញាអស់ជំនុំហើយលោកកាំងកៀវក្នុងឋានៈជាសាក់សីនៃជំនុំអង្គជំរះលោកត្រូវតែឆ្លើយតបរាល់សំណួរដែលសួរឬក៏ឲ្យលោកអធិប្បាយរៀបរាប់ដែលភាគីរាជក្រមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរ ដែលនាំឲ្យចម្លើយតបឬអធិប្បាយរបស់លោកដែលនាំឲ្យដាក់វិរុទ្ធភាពខ្លួនឯងឬអធិប្បាយដែលក្រៅវិសាលភាពនៃអង្គហេតុនិងអក្រិតកម្មពីរដែលបានផ្ដន់ទទួលចំពោះលោកបានចូលជាថាពោហើយហើយដែលអង្គជំរះបានរំលឹកជំរាបលោកអំបីមីនេះហើយលោកកាំងកៀវក្នុងឋានៈជាសាក់សីលោកត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏បានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុ នៅហេតុការទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកអំពីសិទ្ធទោះបីលោកកាំងកៀវហាក់ដូចត្រូវបានអង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាបានផ្ដន់ទទួលគាត់នៅក្នុងក្រុមរឿងសូន01បានចូលជាថាពរហើយក៏ដោយក៏អង្គជំរះសាលាដំបូងមិនអាចដកហូតទាំងស្រុងនៅសិទ្ធមិនផ្ដល់តែខែកម្មវិឆានឹងខ្លួនឯងរបស់សាក់សីរូបនេះបានដែរដែលអាចកើតឡើងពាក់ព័ន្ធនឹងអង្គហេតុផ្សេងៗទៀតដែល មិនត្រូវបានវិនិច្ឆ័យទោសនៅក្នុងក្រុមរឿងសូន01ហើយអង្គជំរះក៏សូមជម្រាបជូនភាគីនិងសាធារណជនជ្រាបផងដែរថាអង្គជំរះបានសួរបញ្ជាក់សាក់សីរំនេះរួចហើយពីតម្រូវការរបស់គាត់នៃសុំជំនួយពីមេធាវីប្រឹក្សាសាក់សីសម្រាប់គាត់តែលោកកាំងកៀវបានបដិសេធហើយលោកកាំងកៀវក្នុងឋានៈជាសាក់សីនៅក្នុងកិច្ចដំណើរការនីតិវិធីសហនការជាពុះមុខអង្គជំរះនេះ លោកមានសិទ្ធអាចបដិសេធក្នុងការឆ្លើយតបនឹងសំណួររឺការធ្វើអត្ថាធិប្បាយរៀបរាប់ដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងចំពោះសំណួរឬការអត្ថាធិប្បាយរៀបរាប់ណាដែលនាំឲ្យដាក់វិរុទ្ធភាពនៅក្រៅវិសាលភាពនៃអង្គហេតុនៃអក្រិតកម្មទាំងពីរនឹងដែលបានផ្ដន់ទទួសលោកចូលជាស្ថាពរដោយអង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយសំណួរចុងក្រោយសួរថាតើលោកកាំងកៀវតើលោកធ្លាប់បានផ្ដល់តែខែកម្មឬក៏ផ្ដល់កិច្ចសម្
rương sôn nông rương sôn sôn bấy đi cơ sôn sôn buôn đại tế hai phần sân bờ miến thưa thưa bờ màn đong thưa nơi ti cái lại ná nơi pe na lục trăm đại tế chim rệp bản sa lục bát thiên chim po sôn nông rương sôn sôn bấy khấm ban thưa mà đong chim muôi nắng cả cầm vun lấy nâng viên rít phích lòng nâng lưng tầm bồ mới đào cõi máu khang chào cầm sư mừng kết ân trại chiệt bồ lần đờ bình chún nghĩa xua chùm lai chùm nuốt mà nét ở hai khám mò xua nâng nghị xua bằng bay thang ngày
không chư không xong tận lọp tới bệt ta khám ai vinh ông này bọn tình kia ta khám ai vinh được chứ nơi lực rồi nít không thơ bằng là bấy ngày thì bà con hay muốn về cho mong cái phong mộng ông nhầm rẻ nên bên ít ta lúc bà bình đất mới rưu bàn an nơi cầm đọt hết đàn lúc bà bọt cách sống phía chỉ mùi nâng nạ sơ bằng kết rưu chỉ mùi nạ sơ bằng kết nâng rưu có cái giá lấy thả cho làm sơ bằng kết nâng xâm rập xong nằm rưu xô xô bây đồng lực ca chôn trăm bà lúc đại đứa tế chúng mình đẹp bọt xa lúc bà thiến khiếm ban an là ắt tê pro an lê khôn khiếm chăm nơi ở vấy để khiếm ban là gì lúc này khiếm ắt ban an thế có ban khiếm chăm hai từ tu khó trái thá khiếm nâng trái ắt khó bị nút bản màn bị tê khó tình đua chè biệt xâm đình ban cô cầm đất nơi ở đài là chẳng tham tâm tập hiệp về lúc ấy đăng lên trong chăm mà nắng lúc ấy bị chạy cho bà lo thành tiệt ban đại thế tha chầm lời sắc khay cam cầm đặt hết đặt làm lời đại lục ban an rồi các ban bình định mưa đam mê đồng lực ca trong chấm việt trầm trư việt sầm trọp xây dựng quạ khẩn ý từ nâng cái chấm phía đại lục ban phu chấm bôi nâng chạc cầm hạ chạc cầm sườn kết cái đôi chia nẹt sườn kết này hạ chạc cầm sườn kết cái gì lại hạ chạc cầm sườn kết cà phê muốn nơi tin đi không đại được tí việt sầm trọp xây dựng quạ khẩn ý đại được tí đại lục ban mưa là trù nú chúng mình đi bờ xa lục bờ thiên khi ông ắt ban mờ tề ai cả xa để tốt mà ta sẽ có bắn nước khi ông kết thả pro khi ông ăn lực khi ông chạm được chứ này cứ khi ông mình ban an pro khi ông ăn lực khi ông chạm bà mình ấy thế bà nhà này còn là thua bị chẹn là mấy ơi pro cắt thả vậy đây là miền ca điệp chom nó cứ miền ca chong chăm sông khánh cứ chăm nơi vậy đây lúc bạn bảo thầy cắm cà phê phê mốn đây về tay tay bẹp con thì mới nâng xua sầm nua bảo phía kia được chạc cầm ông nhầm rẽ đây là phía kia được ai rồi còn chạc cầm để ông nhầm rẽ ai đưa một lượt tháng núp đầm bay xua đánh đao cho buồn lúc chia sẻ tiền nợ nơi khăn ông sắp nạc can đi phần nọ hay đầm bay ăn vót tam không cao su đến đâu chỉ vô sạ xây đồng nít ăn vật tam bát bình nhạt này bị thiên cao su mùi tuôn này bị thiên tây nóng ong nhầm ra bắt đầu bị cao chun tây hạ bị nhá su đến đâu sạ xây càng nghĩ muốn khi để tây tiết năng điều đầy hay sạ bị nhá luôn tương hạ mình vì nó mốc năm nàng đầm đang đoạt bản bình đi mình dẹp về buồn ngay này ngày sạ là cá không cao su đến đâu sạ xây đồng nít xôm chơi nhận năm nàng sạ bị nhá Thank you, Mr. President. Your honors. Som okun lupatien. Som group lupusray chakram. Mr. Kangak. Som chumripsua luk. Kangak eu kyam chumot de laisa. Kyam nang kuka sa sua luk. Telu panham. Mujum nuan kanong yap pepe waiting I come mukne. I wanted to start. You were last. Kapi luk mun luk man mok. Nong sa sonakane net kai. But I wanted to start by responding to a question after his statement. I would like to inform the Cambodian people that I have never had any time ever been responsible for the operation of S-21. What Duch has accused me has been untruthful and very unjust
towards me. I have never ordered. I have never received any documents from Duch. I have never been the superior of Duch. End of quote. Mr. Witness, I'd like to start by giving you an opportunity to respond to what Nuncheya said that morning. ជំរាបប្រសាសន៍លោកព្រះអញ្ញាការបដិសេធរបស់ពូនួនធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនទែនខ្ញុំមិនស្មានថាវាដល់អញ្ចឹងសោះមន្ទីរស.21ក៏ដូចជាមន្ទីរនគរបាលទាំងអស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងបកកុម្មុយនីសកម្ពុជា វាស្ថិតនៅក្រោមការដឹកនាំរបស់បកកុម្មុយនីសកម្ពុជាវាស្ថិតនៅក្រោមបញ្ជារបស់បកកុម្មុយនីសកម្ពុជាគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាថាខ្មាំងត្រូវតែកំទេចវាចេញនៅឆ្នាំ1971ដោយមហាសន្និបាតលើកទី4របស់បកមហាសន្និបាតនឹងហើយដែលគេចាត់តាំងរូបខ្ញុំឲ្យធ្វើជា ប្រធានមន្ទីរនគរបាលភូមិភាគពិសេសហើយមន្ទីរនគរបាលភូមិភាគពិសេសនឹងវានឹងស្ថិតនៅក្រោមការដឹកនាំផ្ទាល់របស់សមាជិកមជ្ឈិមម្នាក់គឺវ៉ុនវ៉េតដែលជាសមាជិកការិយាល័យនយោបាយមជ្ឈិមបកដោយហេតុនេះហើយដែលនៅពេលសកម្មភាពលើកមុនសក្តិកម្មលើកមុន លោកមេធាវីសុនារុនសួរថាឥឡូវសាក់សីលោកញីមើតើលោកនៅជាមួយនឹងក្រសួងការពារប្រទេសក្រសួងការពារប្រទេសនឹងសម្ដេចសុនសេនតើក្រសួនការពារប្រទេសណែនាំខ្ញុំយ៉ាងលោកយ៉ាងម៉េច ខ្ញុំឆ្លើយថាស.21នេះវាចាត់តាំងឡើងដោយអំណាចមាត្រា8នៃលក្ខន្តិកៈបកសូមបញ្ជាក់ថាមេធាវីសុនារុនសួរខ្ញុំបញ្ហានេះ២ដង៣ដងនៅចុងក្រោយបំផុតវាចុងក្រោយបំផុតក៏នៅតែសួរខ្ញុំបញ្ហានេះទៀតខ្ញុំនៅតែឆ្លើយថា មន្ទីរស.21វាចាត់តាំងឡើងក្រោមអំណាចមាត្រា8នៃលក្ខន្តិកៈបកហើយបានខ្ញុំបបួលសុនារុនថាមេធាវីឥឡូវយើងត្រូវគ្នាយើងនាំគ្នាសុំអនុញ្ញាតតុលាការបញ្ចាំងមាត្រា8នៃលក្ខន្តិកៈបកដាក់លើអេក្រង់ហើយខ្ញុំសុំអានជូនប្រជាជនកម្ពុជាលោកជ្រាបប្រជាជនសកលលោកលោកជ្រាបសុនារុនថាមិនបាច់ទេ នេះបញ្ហានេះគឺវាអញ្ចឹងបានថាបងនួនពូនួនកាត់បដិសេធបញ្ហានេះខុសហើយក្នុងបកកុម្មុយនីសកម្ពុជាអ្នកណាមិនគោរពបកអ្នកណាដែលធ្វើការងារអីក្រៅពីលេខាហើយនឹងអនុលេខាបកសម្រេចនេះការចាត់តាំងរបស់បកកុម្មុយនីសកម្ពុជាគឺវាអញ្ចឹង We'll be talking about Nuncheya throughout the time that I'll be asking you questions at various points. But I wanted to start by getting an overview from you of what Nuncheya's involvement was in SUOS and in a general sense, both before the time Sun Sen went to the eastern battlefront and after the time Sun Sen went to the eastern battlefront. Can you tell us what Nuncheya's role was in S21 and both those periods?
មុននឹងក្រោយពេលសនសែនទៅសមរភូមិនោះជំរាបប្រសាសន៍លោកព្រះអញ្ញាតំបងខ្ញុំសូមនិយាយអំពីរចនាសម្ព័ន្ធខណ្ឌចាក់តាំងរបស់មជ្ឈិមបក រចនាសម្ព័ន្ធខាងកាត់តាំងរបស់មជ្ឈិមបកពូនុនក៏ជាអនុលេខាធិការមជ្ឈិមបកផងហើយជាសមាជិកការិយាល័យនយោបាយមជ្ឈិមបកទៀតសមាជិកការិយាល័យនយោបាយមជ្ឈិមបកនៅបកកុម្មុយនីស្តកម្ពុជាមិនដែលប្រើពាក្យនឹងទេគេប្រើពាក្យគណៈ ประจำการគេប្រើពាក្យប្រមៃរយចិត្តឥឡូវនេះដល់និយាយដល់ពាក្យនេះពេលនេះខ្ញុំសូមនិយាយថា800ចិត្តអ្នកណាខ្លះការិយាល័យនយោបាយមជ្ឈិមបកនោះអ្នកណាខ្លះការិយាល័យនយោបាយមជ្ឈិមបកទី1មានប៉ុលពតទី2 ពូនួនទី 3 អៀងសេរីទី 4 សុនសេនទី 5 វុនវ៉េតទី 6 សុនសេនទី 7 ខៀវសំផនមើលខ្ញុំរាប់មិញដូចជាលើសម្នាក់ទី 1 ប៉ុលពតទី 2 ពូនួន ទី 3 អៀងសេរីទី 4 វុនវ៉េតទី 5 សុនសេនទី 6 ខៀវសំផននេះការិយាល័យនយោបាយមជ្ឈិមបកខ្ញុំសូមបញ្ជាក់មួយម៉ាត់ទៀតនៅពាក្យដែលខ្ញុំនិយាយមិញការិយាល័យនយោបាយមជ្ឈិមបកនេះ បើនៅក្នុងបកផ្សេងទៀតជាពិសេសបកចិនដែលខ្ញុំឧស្សាហ៍បានអានឯកសារចំហរបស់គេគេនិយាយចំហថាការិយាល័យនយោបាយមជ្ឈិមបកឯចំណែកបកកុម្មុយនីស្តកម្ពុជាគឺមិនដែលឮសុនសេនគាត់និយាយពាក្យថាការិយាល័យនយោបាយមជ្ឈិមបកទេគាត់និយាយតែគណៈប្រចាំការឬក៏ 800 ចិត្ត ខ្ញុំសូមបន្ថែមមួយម៉ាត់ទៀតអីចុះដើម្បីឲ្យឃើញមួយតំណក់ផ្ទៃក្នុងនៅក្នុងនេះបើពួកអតីតអ្នកតស៊ូគេច្រើនហៅការិយាល័យនយោបាយមជ្ឈិមបកថាពួកបញ្ញាជនឬក៏ហៅថាពួកភ្នំពេញបានថារចនាសម្ព័ន្ធខាងកាត់តាំងវិញចឹង 2 ខែ 3 ឆ្នាំ 1976 ដែលខ្ញុំបានចាត់តាំងជាប្រធានស.21រហូតដល់ថ្ងៃ 15 សីហា 1977 ពិតមែនខ្ញុំមិនដែលបានជួបពូនុនផ្ទាល់ផ្ទាល់មាត់ទេអត់សោះនេះមិនបាញ់និយាយពីប៉ុលពតទេប៉ុលពតខ្ញុំឃើញគាត់តែនៅពេលដែលឧទិសនាមឯកសារចម្ងាយ 10 ម៉ែត្រពីគ្នាហើយនឹងពិធីបុណ្យ 17 មេសាចម្ងាយពីគាត់ពីខ្ញុំទៅប៉ុលពតហើយ 10 ម៉ែត្រជាងអាចនិយាយប៉ុណ្ណឹងចុះប៉ុលលើបន្តិច ដូច្នេះជាក់ស្ដែងក្នុងរយៈកាលនេះខ្ញុំអត់មានជួបពលរដ្ឋដោយផ្ទាល់មាត់ទេក៏ប៉ុន្តែសុនសេនក៏យកទៅនិយាយបងមុនចេះបងប៉ុលអញ្ចោះអាចន្ត្រៃអញ្ចេះ 800 ចិត្តអញ្ចោះវិមាន 6 ខែខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងមួយ
this is a passport to Krom Krosak. I'm going to try to get the money from the country. I'm going to get the money from the country. I'm going to get the money from the country. Đọc trong chung sống bọn nó tới xôn xến sắp mà xôn tốt chống khơi kê bình chung bộ ôn chống bằng cá hai nâng bộ ôn thay chống màu đó xó mà phình mùi ai bên nâng xôn xến cắt bạp thả tục bà tay của mà áo mấy đọc ra mà tiết xôn xến cắt bạp chống thả bằng nguồn áo mất xua trong đại tử không đăng biện thả son sen này bóng luôn ai mất xua trong lái nó không đăng không đăng thả ai không chạm không xua đôi mình chạm đòi cái món à phôn thay chấm nước việt thôi cũng học không đăng tụng bàn đi rất là chạm đi riêng để không lứ chỉ đừng muốn chết sống đấy hãy chăm ăn phải tê vì đừng sân sến tới tại sao giờ có bằng nguồn rứ bằng bò chỉ bị xét bằng bò nên bằng nguồn pin nhẹ lục mơ không ai cả sa bạc và hai giờ ai cả sa khai khai pi khai bay khi đó men ai cả sa thằng ấy đập rầm mơ men ai cả sa thằng ấy đập khai đập đi nông ai cái sao đấy như vậy ông bia rồi bóp bát thiên pi cứ bát thiên muối anh ấy cất ớt vậy cho bác không ai cái sao nữa rồi bóp bát thiên pi cứ muối tới đắng tận ngọc này muối mà nấu muối tiết ăn chặt cả bàn nè càng ai cái sao vừa mình chẹn chẳng rồi càng chẹn sau đấy để para hai chẹn toàn đọc to luôn không hay được không mình phải cứ đường nâng bằng nuốt bằng sơn sến thả bằng nuốt cật ói mất sụ từ ấy đào cào ngày đập rầm say hà mà còn bổm buồn rồi chết sập bẩm bờ để bằng sơn sến cần từ tôi bình chi ở tây sơn mà phúm khi ông nói thời cả chọc chứ mới bằng nuốt chọc mà nên hai bàn việc không chuẩn bị chặt cầm sợi bằng kẹt ngàn là sợi sợi bằng kẹt nó ngàn nó mặc xài lửa móng nứng dù bình lên thà mình không lăng xài cứ nôn chiếc cất sầm rốt luôn máu chụp nhồng đôi chân ấy so mà phì mũi đi vị kệ mà hai chân thầm đá kệ hơi thà mần tí nó cọ bám mày châm buộc mía từ tua ca cột cồn này nó mình chia bí ai chẳng trái mà chìm bạc nếu ở trăm thứ tiết cứ cà ri lại này vô bãi mà chìm rứa cổ bầm bay rồi chặt nưng mấy pho tang kẹt sải trong sông chun pi nưng bà ô quân lần này đọc bìl bà lần đọc bìl chụp tấm rạp hai trăng hay hay ông chấm đây ក៏សម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសហគមន៍ការហើយប្រកបឲ្យអនុរិយអំពីគុំឃាំងនាំជួនជប់ចោលខៀវសំផនត្រឡប់ទៅកាន់បន្ទប់រងចាំនៅខាងក្រោមសាធារណការនេះហើយនឹងឲ្យជើងគាត់ត្រឡប់ចូលរួមសហគមន៍ការនៅក្នុងបន្ទប់សហគមន៍ការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1កន្លះហើយដូចគ្នាដែរគឺប្រកបអនុរិយអំពីគុំឃាំងនាំខ្លួនសាក់សីកាន់កិច្ចយឺហើយដូចទ
ដើម្បីប្រតិកម្មនៅវេលាម៉ោង 1 កន្លះសម្រាប់ចុះសូមចេញក្រោកឈរ